លោកនាងកញ្ញាជាទីមេត្រីនៅពេលនេះមកជួបខ្ញុំនិងប្រវត្តិសង្ខេបអំពីប្រវត្តិសាស្ត្រប្រទេសកម្ពុជាភាគទី 3 ស្ថានភាពសង្គមក្រោយសម័យអង្គរឆ្នាំ 1403 ព្រះបាទពុញញាតបានសម្រេចប្រទេសលោករាជធានីចេញពីអង្គរមកតាំងនៅទួលបាសានបន្ទាប់មកព្រះអង្គក៏បានលើកពីទួលបាសានទៅតាំងនៅភ្នំដូនពេញឬហៅថាក្រុងចតុមុខវិញ លោកសម្រេចបានការកសាងហើយព្រះរាជាទ្រង់តាំងប្រទាននាមនគរនីថាក្រុងចតុមុខមង្គលមហានគរហើយនៅឆ្នាំ1437ព្រះអង្គបានសម្ពោធរាជធានីនេះជាផ្លូវការក្រោយពីព្រះបាទពុញញាតសុគតទៅសង្គមខ្មែរត្រូវបែកខ្ញែកជាបព្វពួកឆ្លោះប្រកែកគ្នាឥតឈប់ឈររៀបរងទុកវេទនារហូតដល់ប្រទេសត្រូវបានបែងចែកជា3អាណាចក្រ អាណាចក្រខាងជើងមានរាជធានីនៅកំពង់សៀមគ្រប់គ្រងដោយព្រះបាទស្រីរាជាអាណាចក្រខាងកើតមានរាជធានីនៅស្រីសរឈរគ្រប់គ្រងដោយព្រះបាទស្រីសូរិយោទ័យអាណាចក្រខាងត្បូងមានរាជធានីនៅចតុមុខគ្រប់គ្រងដោយព្រះបាទធម្មរាជាការបែកបាក់និងចម្បាំងរៀងជុលឥតឈប់ឈររវាងបព្វពួកខ្មែរទាំងបីនេះបានផ្ដល់ផលវិបាកដល់សង្គមខ្មែរដូចជាចោរកម្មការកាប់សម្លាប់គ្រោះទុរ្ភិក្សភាពអត់ឃ្លាន អនាធិបតីនិងភាពចលាចលទូទាំងប្រទេសខ្មែររស់នៅក្នុងភាពខ្លោចផ្សាបែបនេះអស់រយៈពេល 10 ឆ្នាំគឺចាប់ពីឆ្នាំ 1475ដល់ឆ្នាំ 1485 ទើបព្រះបាទធម្មរាជាខិតខំបញ្ចប់សង្គ្រាមគ្នាឯងនេះដោយពឹងសៀមឲ្យមកជួយនៅក្នុងឆ្នាំ 1529 ព្រះមហាក្សត្រខ្មែរយាងទៅគង់នៅក្នុងបន្ទាយលង្វែក ព្រះបាទអង្គចន្ទរាជាបានស្ដារប្រទេសជាតិឡើងវិញលើគ្រប់វិស័យក្នុងវិស័យយោធាកងទ័ពខ្មែរបានចូលវាយលុកនៅប្រទេសសៀមរហូតដល់ក្រុងអយុធ្យាក៏ប៉ុន្តែចុងសតវត្សរ៍ទី 16 ឫទ្ធានុភាពអាណាចក្រកម្ពុជាត្រូវថយចុះជាហេតុនាំឲ្យសៀមលើកទ័ពចូលមកវាយក្រុងលង្វែកបានក្នុងឆ្នាំ 1593 ការបែកបន្ទាយលង្វែកជាឱកាសមួយដែលនាំឲ្យសៀមពង្រីកឥទ្ធិពលកាន់តែខ្លាំងឡើងមកលើប្រទេសកម្ពុជាម្យ៉ាងទៀតធ្វើឲ្យខ្មែរបាត់បង់ទ្រព្យសម្បត្តិក្បួនច្បាប់អ្នកប្រាជ្ញបណ្ឌិតហើយវប្បធម៌ខ្មែរត្រូវបានហូរចូលក្នុងប្រទេសសៀមអស់ភាពបរាជ័យក្នុងសម័យលង្វែកបានធ្វើឲ្យកម្ពុជាធ្លាក់ជាចំណុះសៀមនៅឆ្នាំ 1618ព្រះបាទស្រីសូរិយោពណ៌បានដាក់រាជឲ្យបុត្រានាមជ័យជេដ្ឋាទី 2ដោយសោយរាជពីឆ្នាំ 1620ដល់ឆ្នាំ 1620មកភ័យ8បន្ទាប់ពីបានសោយរាជព្រះអង្គបានលើករាជធានីមកតាំងនៅទីក្រុងឧដុង្គវិញនៅចន្លោះឆ្នាំ 1620ដល់ឆ្នាំ 1620 ហុកសិបមានព្រឹត្តិការណ៍ជាច្រើនកើតឡើងដូចជាទំនាក់ទំនងខ្មែរថៃ និងខ្មែរយួនព្រមទាំងព្រឹត្តិការណ៍ចម្បងពីរទៀតគឺសម្ព័ន្ធភាពរវាងខ្មែរនិងយួននិងការដណ្ដើមអំណាចគ្នារវាងយួននិងសៀមលើប្រទេសកម្ពុជា 4 កម្ពុជាក្រោមអាណាព្យាបាលបារាំងសន្ធិសញ្ញាថ្ងៃទី 11 ខែសីហាឆ្នាំ 1863 ស្ដីពីអាណាព្យាបាលបារាំងលើប្រទេសកម្ពុជាត្រូវបានសៀមដែលជាគូប្រជែងនិងបារាំងប្រឆាំងយ៉ាងខ្លាំងក្លាដើម្បីដោះស្រាយបញ្ហានេះ បារាំងបានយល់ព្រមប្រគល់ខេត្តបាត់ដំបងនិងខេត្តសៀមរាបទៅឲ្យសៀមរហូតដល់ឆ្នាំ 1867 ទើបសៀមទទួលស្គាល់សិទ្ធិត្រួតត្រារបស់បារាំងលើកម្ពុជាក្នុងការត្រួតត្រាដំបងបារាំងធ្វើពិធីត្រជាក់បន្ទាប់មកនៅថ្ងៃទី 17 មិថុនាឆ្នាំ 1884 បារាំងបានឡោមព័ទ្ធរាជវាំងហើយគម្រាមកំហែងព្រះបាទនរោត្តមបង្ខំឲ្យព្រះអង្គចុះ ព្រះហស្តលេខាលើអនុសញ្ញាមួយដែលបានដកហូតអំណាចទាំងឡាយរបស់ព្រះអង្គដំណាក់កាលចុងក្រោយបារាំងបានធ្វើឲ្យកម្ពុជាក្លាយជាដែនដីសម្រាប់គ្រប់គ្រងផលិតផលកសិកម្មឲ្យបារាំងដោយបញ្ចូលកម្ពុជានៅក្នុងសហព័ន្ធឥណ្ឌូចិនបារាំងដោយសារការកេងប្រវ័ញ្ចនិងការគៀបសង្កត់ពីពួកបារាំងខ្លាំងពេកប្រជារាស្ត្រខ្មែរបានងើបបះបោរប្រឆាំងនឹងបារាំងជាបន្តបន្ទាប់ដូចជា ចលនាតស៊ូរបស់សម្ដេចក្រឡាហោមគង់នៅឆ្នាំ 1686 ដល់ឆ្នាំ 1885ដល់ឆ្នាំ 1886 ទោះបីជាចលនាតស៊ូទាំងនេះត្រូវបានបង្ក្រាបយ៉ាងឃោរឃៅពីសំណាក់កងទ័ពបារាំងក៏ដោយតែបានរីកផុសផុល
មិនជប់ជោររហូតដល់រាជកាលព្រះបាទស៊ីសវត្តមុនីវងពីឆ្នាំ1927ដល់ឆ្នាំ1961រាជកាលព្រះបាទនរោត្តមសីហនុវរ្ម័នក្នុងឆ្នាំរាជទី1ក្នុងចន្លោះឆ្នាំ1961ដល់ឆ្នាំ1955 5កម្ពុជានៅចុងសម័យអាណានិគមនិយមបារាំង ព្រះបាទនរោត្តមសីហនុវរ្ម័នបានសោយរាជ្យក្នុងអំឡុងពេលនៃសង្គ្រាមលោកលើកទី2ពេលនោះដោយជប៉ុនទទួលបានជោគជ័យក្នុងសង្គ្រាមនៅចុងបូព៌ានិងអាស៊ីអាគ្នេយ៍ដោយកាលនោះប្រទេសកម្ពុជាក៏បានធ្លាក់ក្រោមការត្រួតត្រាពីជាន់គឺបារាំងនិងជប៉ុនក្រោយមកមានចលនាតស៊ូបានកើតឡើងជាបន្តបន្ទាប់ដោយមានក្រុមដែលលំអៀងទៅខាងជប៉ុនមានសឺងហុកថាញ់ជាមេដឹកនាំ ហើយនៅដើមឆ្នាំ1950សឹងមកថាញ់បានបង្កើតចលនាខ្មែរសេរីក្រុមមួយទៀតលំអៀងទៅកាន់កុម្មុយនីសបានខ្លាយជារណសិរ្សអ្នកស្នាហាជាតិមានទំពុំខ្មែរហៅកាត់ថាខ្មែរអិសរិយមានលោកទូសមុទ្រជាប្រធានពេលរាជបូជនីយកិច្ចដើម្បីរាជឯករាជ្យជាតិ នៅឆ្នាំ1653ជប៉ុនបានធ្វើរដ្ឋប្រហារបណ្ដេញបារាំងចេញពីប្រទេសកម្ពុជាពេលនោះជប៉ុនបានលើកសឹងអុកថាញ់ធ្វើការប្រយុទ្ធប្រឆាំងកងទ័ពបារាំងដោយសហការជាមួយចលនាតស៊ូនៃជនជាតិឡាវនិងយួនព្រះបាទនរោត្តមសីហនុតែងតែរិះរោបគ្រប់លទ្ធភាពដើម្បីរំដោះប្រទេសជាតិចេញពីអាណានិគមបារាំងជានិច្ចចំណែកបារាំងបាន ថែមទួបមកកម្ពុជាយ៉ាងច្រើនដើម្បីទប់ទល់ការបះបោនេះសន្តិសុខកើតមានទូទាំងផ្ទៃប្រទេសធ្វើឲ្យប្រជារាស្រ្តរងទុក្ខវេទនាដោយសារសង្គ្រាមដោយយល់ថាការទាមទារឯករាជ្យដោយអាវុធបណ្ដាលឲ្យប្រជារាស្រ្តរងទុក្ខខ្លាំងពេកព្រះមហាក្សត្រចាប់ផ្ដើមធ្វើការតស៊ូតាមផ្លូវទូតដើម្បីទាមទារឯករាជ្យនៃប្រទេសកម្ពុជានៅឆ្នាំ 1953ដោយសារមានការគៀបសង្កត់ពីមតិសកលលោកនិងដោយសារស្ថានភាពរបស់ខ្លួនចុកខ្សោយទាំងផ្នែកយោធានៅឥណ្ឌូចិនទីបំផុតបារាំងក៏បានយល់ព្រមប្រគល់ឯករាជ្យពេញលេញដល់ប្រទេសកម្ពុជានៅថ្ងៃទី9ខែវិច្ឆិកាឆ្នាំ1953 6សម័យសង្គមរាស្ត្រនិយម ក្រោយពីបារាំងបានប្រគល់ឯករាជ្យពេញបរិបូរណ៍មកនៅខែមីនាឆ្នាំ1953ព្រះបាទនរោត្តមសីហនុបានចាក់ចេញពីរាជបល្ល័ង្កហើយយាងព្រះបាទនរោត្តមសូរាម្រិតជាព្រះបិតាឡើងសោយរាជ្យបន្តប្រទេសកម្ពុជាបានស្គាល់ពន្លឺដែលគេទទួលស្គាល់ថាជាសម័យដ៏រុងរឿងមួយដែលមានរោងចក្រផលិតផលជាច្រើននៅក្នុងប្រទេសត្រូវបានផលិតដោយខ្លួនឯងប៉ុន្តែភាពរីករាយលូតលាស់បានត្រឹមតែរយៈពេល 17ឆ្នាំគឺពីឆ្នាំ1970ដល់ឆ្នាំ1970ក្នុងរាជសង្គមរាជនិយមដែលមានសម្ដេចព្រះនរោត្តមសីហនុជាព្រះប្រមុខរដ្ឋក្រោយពីប្រទេសកម្ពុជាមានវិបត្តិសេដ្ឋកិច្ចនិងនយោបាយដ៏ធ្ងន់ធ្ងរយោងតាមសមាជជាតិនាថ្ងៃខែសីហាឆ្នាំ1969ព្រះបាទសម្ដេចព្រះនរោត្តម សេនុបានប្រគល់ភារកិច្ចឲ្យលោកឧត្តមសេនីយ៍លន់នល់និងទ្រង់សេរីមតៈជាអ្នករៀបចំបង្ការរដ្ឋាភិបាលស្រោចស្រង់ជាតិលុះដល់ថ្ងៃ 18 មីនាឆ្នាំ 1970ក្រុមរក្សាព្រះរាជាណាចក្រនិងរដ្ឋសភាបានប្រកាសទម្លាក់នរោត្តមសេនុចេញពីឋានៈព្រះប្រមុខរដ្ឋ 7សម័យសាធារណរដ្ឋខ្មែរថ្ងៃទី9ឧសភា ឆ្នាំ 1970 ព្រះរាជាណាចក្រកម្ពុជាត្រូវដូរឈ្មោះជាសាធារណរដ្ឋខ្មែរនៅក្រោយរដ្ឋប្រហារយោធាក្រោមការដឹកនាំរបស់លន់នល់និងទ្រង់សេរីមតៈសម្ដេចព្រះនរោត្តមសីហនុបានថ្លែងប្រកាសមិនទទួលស្គាល់របបភ្នំពេញហើយប្រកាសបង្កើតរណសិរ្សរួមជាតិកម្ពុជានិងបង្កើតកម្លាំងប្រដាប់អាវុធរំដោះជាតិ កម្ពុជាចាប់តាំងពីថ្ងៃទី30ខែមេសាឆ្នាំ1970កងទ័ពរណសិរ្សរួមជាតិកម្ពុជាបានធ្វើការវាយប្រហារយ៉ាងខ្លាំងក្លាលើកងទ័ពលន់នល់និងបរទេសប្រទេសកម្ពុជារងភាពទិកទួមដោយសារតែសង្គ្រាមក្នុងស្រុករហូតដល់ថ្ងៃទី 17ខែមេសាឆ្នាំ1975ទឹកកងទ័ពរណសិរ្សរួមជាតិកម្ពុជាបានផ្ដួលរលំ
របបសាធារណរដ្ឋខ្មែររបស់លន់នល់8សម័យកម្ពុជាប្រជាធិបតេយ្យពីថ្ងៃទី25ខែមេសាឆ្នាំ1975ក្រុមខ្មែរក្រហមបានធ្វើមហាសន្និបាតវិសាមញ្ញដើម្បីរៀបចំរដ្ឋធម្មនុញ្ញថ្មីហើយបានដាក់ឈ្មោះប្រទេសថាកម្ពុជាប្រជាធិបតេយ្យរដ្ឋាភិបាលរបស់កម្ពុជាប្រជាធិបតេយ្យត្រូវបានបង្កើតឡើងដោយមានប៉ុលពតជាអ្នកដឹកនាំរបស់របបនោះបើទោះបីជាការផ្ដួលរលំនៃរបបលន់នល់ក៏ពិតមែនតែប្រទេសកម្ពុជានៅមិនអាចទទួលបានសុខសន្តិភាពដែរដោយប្រជាជននៅក្នុងក្រុងភ្នំពេញត្រូវបានធ្វើការជម្លៀសចេញទាំងស្រុងដោយបង្ខំឲ្យធ្វើស្រែចម្ការជីកប្រឡាយជាដើមមិនតែប៉ុណ្ណោះនៅសម័យនេះគ្មានឡើយវត្ថុជាកម្មសិទ្ធិគឺមានតែឋានៈដឹកនាំអង្គការតែមួយគត់សូម្បីតែការទទួលទានអាហារក៏រួមគ្នាដែរដោយមានត្រឹមតែបបររាវទៅដោយទឹកតែប៉ុណ្ណោះនៅទីបំផុតក្នុងសម័យនេះគ្មានទេសាសនាគ្មានទេអ្នកចេះដឹងដោយប្រជារាស្ត្រខ្មែរស្រោតត្រង់ត្រូវទទួលការកាប់សម្លាប់យ៉ាងរង្គាលនិងធ្វើទារុណកម្មយ៉ាងឃោរឃៅបំផុតហើយមនុស្សជាង2លាននាក់ត្រូវបានសម្លាប់9សម័យសាធារណរដ្ឋប្រជាមានិតកម្ពុជាក្រោយពីផ្ដួលរំលំរបបប៉ុលពតនៅថ្ងៃ7មករាឆ្នាំ1979រណសិរ្សសង្គ្រោះជាតិកម្ពុជាដែលកើតឡើងនៅថ្ងៃទី2ខែធ្នូឆ្នាំ1978បានប្រកាសប្រទេសកម្ពុជាជាសាធារណរដ្ឋប្រជាមានិតកម្ពុជាបន្ទាប់មកដូចជារដ្ឋកម្ពុជាដែលមានបកប្រជាបដិវត្តកម្ពុជាជាអ្នកដឹកនាំមានរដ្ឋកម្ពុជានេះហើយទើបមានព្រះរាជាណាចក្រកម្ពុជាសារជាថ្មីនៅក្នុងស្រុកខ្មែរម្ដងទៀត10ព្រះរាជាណាចក្រកម្ពុជានៅថ្ងៃទី23ខែតុលាឆ្នាំ1991សន្ធិសញ្ញាទីក្រុងប៉ារីសស្ដីពីការរួមរស់ជាតិបានផ្ដល់លទ្ធភាពដល់ការយាងនិវត្តន៍មាតុភូមិវិញរបស់ព្រះបាទសម្ដេចព្រះនរោត្តមសីហនុព្រះអង្គឡើងគ្រងរាជសារជាថ្មីនៅថ្ងៃទី24ខែកញ្ញាឆ្នាំ1993ព្រមទាំងប្ដូរព្រះរាជឈ្មោះប្រទេសជាព្រះរាជាណាចក្រកម្ពុជាវិញរាជរដ្ឋាភិបាលក្នុងអាណត្តិនោះដឹកនាំដោយសហនាយករដ្ឋមន្ត្រីពីររូបគឺសម្ដេចក្រមព្រះនរោត្តមរណរដ្ឋជានាយករដ្ឋមន្ត្រីទី1និងសម្ដេចហ៊ុនសែនជានាយករដ្ឋមន្ត្រីទី2រូបកំហុសឆ្គងនិងពាក្យពេចន៍ដែលមិនសមរម្យសូមមេត្តាករុណាអភ័យទោសដល់ក្រុម Channel របស់យើងខ្ញុំផងសូមកុំភ្លេចចុច Subscribe និងរូបកណ្ដឹងម្នាក់មួយដើម្បីទទួលបានវីដេអូនិងព័ត៌មានប្លែកៗប្រចាំថ្ងៃជាច្រើនទៀតសូមអរគុណសូមជម្រាបលា